ជំរាបសួរសួស្តី YouTube fan ទាំងអស់គ្នាបើសិនជាបងប្អូនមិនទាន់បានមើលវីដេអូភាគ1អំពី apartment tour របស់ខ្ញុំទេអាចអញ្ជើញទៅមើលបានគឺខ្ញុំនឹងដាក់វីដេអូនៅខាងលើនិងខាងក្រោមដើម្បីឲ្យដឹងថាតើទម្រាំបាន apartment ដ៏កាចានេះអុយខ្មុំហើយនៅនឹងទៀតលោកអើយលោកហើយហើយទៅណាមិនទៅក្រាចគេមកកភ្លុះមិនទៅនៅមិននៅកន្លែងឯងវិញឆ្ងល់ហើយនេះដល់អញ្ចឹងតាភ័យហ្មងណាហើយជមើថ្ងៃនេះហៅគេមកសម្លាប់ឯងហេងថ្នមតិចត្រូវឆ្លងកាត់ដំណាក់កាលអ្វីខ្លះតាមដានវីដេអូនេះទាំងអស់គ្នាជំរាបសួរម្ដងទៀតនិយាយមែនណាតម្រាំបាន apartment មួយនេះមិនមែនជាការងាយស្រួលទេគឺព្រះជួយខ្ញុំសុទ្ធសាធតែហ្មងណាអ្នកទាំងអស់គ្នាស្អីគេវាទៀតទេបងប្អូនអើយឲ្យតែស្ដាប់វីដេអូវាលើកណាវានិយាយតែពីយេស៊ូគ្រាន់តែជួល apartment សោះហ្នឹងមើលតែរកកំណាប់បងប្អូនអើយការពិតវាកុហកទេមកវាអត់លុយឲ្យតែមានលុយធ្វើស្អីក៏បានដែរអូយមីងចេះតែនិយាយហ្មងនៅស្រុកនេះហេគឺមិនមែនឲ្យតែយើងមានលុយគឺយើងអាចធ្វើអ្វីបានទាំងអស់ហេសំខាន់បំផុតនៅស្រុកនេះគឺលើ credit មីងអើយឈប់សិនស្អីគេមិញអីគេក្រេដិតអូយទៅបានហើយអញហត់ណាស់ទៅស្អីគេអាក្រេអីគេអាហ្នឹងស្អីគេសំខាន់ទី1នៅស្រុកនេះគឺគេឈ្មោះល្អសងលុយគេឲ្យទៀងទាត់ប្រជាពលរដ្ឋល្អស្មោះត្រង់ហើយបន្ទុក credit គឺខ្ពស់គួរសមដែរនិយាយទៅ credit គឺជាផ្នែកមួយសំខាន់ធំជាងលុយទៀតតើអញជឿឯងសិនទៅឥឡូវប្រាប់មកថានៅស្រុកអាមេរិកហ្នឹងជួលផ្ទះ apartment ហើយមួយជួលផ្ទះនៅស្រុកខ្មែរវាខុសគ្នាមិនខ្លះនិយាយមកអញស្ដាប់ចាអរគុណមីងដល់សំណួរការពិតទៅអត់មានអីពិបាកទេយើងគ្រាន់តែត្រូវការរៀនហើយផ្លាស់ប្ដូរពីបរិបទស្រុករបស់យើងមកបរិបទនៅស្រុកនេះតែប៉ុណ្ណោះនៅស្រុកនេះគេរស់នៅតាមក្បួនខ្នាតរបៀបរៀបរយហើយគេមានច្បាប់ទម្លាប់ពីមួយជំហានទៅមួយជំហានគឺមានក្រដាសស្នាមសញ្ញេគឺគេលៃយ៉ាងម៉េចកុំឲ្យមានរឿងទៅថ្ងៃក្រោយហើយម្ចាស់ apartment ហ្នឹងគឺគេការពារខ្លួនរបស់គេគ្រប់ជ្រុងតែម្ដងគឺគេអត់យកលុយជាសំខាន់ទេសុំទោសខ្ញុំនិយាយរៀបរាប់ច្រើនពេកឯងការប៉ັດគ្រាន់តែចង់ឲ្យមីងអាចជប់នឹងគាត់ដឹងឲ្យច្បាស់ឥឡូវនេះគឺយើងបកចោកមកនៅ topic វីដេអូនេះយើងវិញអ្នកណាដែលចង់ជួល apartment ត្រូវឆ្លងកាត់យ៉ាងហោចណាស់8ចំណុចធំបាត់រំលងខ្វះខាតធ្លាក់ជំហានមួយណាក៏ដោយគឺมันអាចរស់នៅ apartment បានទេអញ្ចឹងបញ្ជាក់ច្បាស់ហ្មងណាថាមានលុយក៏មិនអាចដោះស្រាយបញ្ហាបានដែរ1 fill out a rental application បំពេញពាក្យស្នើសុំឯកសារជួល apartment ចំណុចទី1នេះគឺ pretty basic មែនតើបងប្អូនពេលដែលយើងស្រឡាញ់ពេញចិត្ត apartment នឹងហើយជំហានដំបូងបំផុតគឺយើងត្រូវ filling out a rental application form បំពេញទម្រង់ឯកសារសុំជួលនៅ form ហ្នឹងនៅណាក៏ដូចទៅនៅណាដែរគឺអត់ free ទេ$50ក្នុងមួយច្បាប់សម្រាប់មួយនាក់សំណួរដែលគេសួរយើងភាគច្រើនគេសួរយើងដូចជាយើងបំពេញ CV ទៅធ្វើការអញ្ចឹងណែនាំខ្លួនឯងឈ្មោះអាស័យដ្ឋានចាស់ហើយលេខទូរស័ព្ទ email ប្រវត្តិការងារឬក៏ប្រវត្តិសិក្សាហើយយើងមានសាច់ឆ្កែឬក៏អត់ហើយប្រវត្តិនៅកន្លែងដែលយើងធ្លាប់ជួលនៅកាលពីមុនឡើយហើយហេតុអីបានជាយើងសម្រេចចិត្តចាក់ចេញពី apartment ឬក៏កន្លែងដែលយើងរស់នៅចាស់ហ្នឹងហេតុអីបានជាយើងចង់មករស់នៅទីនេះហើយគេសួរអំពីចំណូលរបស់យើងហើយគេក៏សួរនឹងព័ត៌មានថាអ្នកណាគេដែលគេអាចទំនាក់ទំនងទៅបាននៅពេលដែលយើងមានបញ្ហាអីលក្ខណៈ emergency អញ្ចឹងណាបើសិនជាមានអ្នកណាមកនៅជាមួយយើង roommate ហ្នឹងក៏គាត់ត្រូវបំពេញឯកសារ application form នឹងមួយដែរអញ្ចឹងគឺមួយច្បាប់គឺ$50និយាយរួមទៅអ្នកណាក៏ដោយឲ្យតែមកនៅ apartment ជាមួយយើងគឺគាត់ត្រូវបំពេញ form ដាត់ផ្សេងគ្នាពីយើង apartment ភាគច្រើនគឺគេបំពេញតាម online ប៉ុន្តែយើងក៏អាចបំពេញតាមផ្ទាល់ខ្លួនក៏បានដែរគឺខ្ញុំនឹងដាក់ link
online នេះខាងក្រោមដើម្បីឲ្យអ្នកទាំងអស់គ្នាមើលលេងណាឲ្យបានដឹងជាពិសេសអ្នកទាំងអស់គ្នាត្រូវទៅចាំនៅពេលដែលអ្នកទាំងអស់គ្នាបំពេញ application form នោះអ្នកទាំងអស់គ្នាត្រូវតែមានព័ត៌មាននៅក្នុងដៃឲ្យស្រេចដើម្បីឲ្យការដែលធ្វើនោះគឺមានល្បឿនលឿនជាទីបំផុត the longer you wait no more available rooms for you ប្រាប់មួយទៀតគុំសម័យចង់កុហកព័ត៌មានហ្នឹងទៅគេគឺគេនឹងខលទៅកន្លែងយើងរស់នៅចាស់គេនឹងខលទៅកន្លែងធ្វើការរបស់យើងអញ្ចឹងបើគេដឹងថាយើងកុហកគេចប់ហ្មងគឺអាចទទួលនៅកន្លែងរស់នៅបានទេអញ្ចឹងមកខ្ញុំឆ្ងល់ថាអ្នកដែលគាត់មកតាមរយៈ EB3 ក៏អត់មានបងប្អូនហើយក៏អត់មានអ្នកណាគេជួយគាត់រកកន្លែងនៅនេះខ្ញុំឆ្ងល់ថាតើពួកគាត់នឹងទទួលបានកន្លែងនៅរស់នៅយ៉ាងម៉េច 2. Pay the apartment application fee យើងទៅរក apartment យើងរកបានហើយយើងសុំបំពេញ application form ហ្នឹងបំពេញរួចហើយយើងត្រូវបង់គេអស់$50 the application fee ហ្នឹងគឺគេយកលុយ$50របស់យើងដើម្បីចំណាយទៅលើ credit និង background check របស់យើងប្រវត្តិរូបរបស់យើងតាំងពី5ឆ្នាំចុងក្រោយមកម្លេះនិយាយរួមទៅលុយ$50ហ្នឹង apartment ហ្នឹងគឺគេអត់បានយកលុយយើងទៅដាក់ក្នុងហៅប៉ៅរបស់គេទេលុយនឹងបានទៅអ្នកដែលគេឆែកប្រវត្តិរបស់យើងប្រហែលជារដ្ឋាភិបាលតាមខ្ញុំគិតទេប៉ុន្តែខ្ញុំមិនដឹងច្បាស់ទេប៉ុន្តែខ្ញុំដឹងថាប្រជាពលរដ្ឋអាមេរិកទាំងអស់គឺគេមានលេខកូដសម្ងាត់9ខ្ទង់ម្នាក់រៀងខ្លួនដែលភាសាអង់គ្លេសគេហៅថា social security number ពេលដែលយើងឆែកមើលលេខហ្នឹងទៅយើងដឹងប្រវត្តិបុគ្គលម្នាក់ហ្នឹងទាំងល្អនិងទាំងអាក្រក់អញ្ចឹងមានន័យថា government ហ្នឹងចេះតែអនុញ្ញាតឲ្យគេឆែកមើលប្រវត្តិរបស់យើងមិនមែនទេគឺយើងជាមួយនឹង apartment បានចុះកិច្ចសន្យាព្រមឲ្យគេឆែកមើលប្រវត្តិរូបរបស់យើងទៅរដ្ឋាភិបាលហ្នឹងគឺគេប្រឡែងព័ត៌មានរបស់យើងហ្នឹងឲ្យគេឃើញបើមិនជាយើងមិនអនុញ្ញាតឲ្យគេឆែកទេគេក៏គ្មានសិទ្ធិឆែកដែរអញ្ចឹងមានន័យថាគឺយើងមិនព្រមឲ្យគេឆែកយើងក៏អត់មានកន្លែងនៅដូចគ្នា3. Expect credit and background check មុននឹងចូលដល់ចំណុចនេះមានន័យថាយើងព្រមអនុញ្ញាតឲ្យ apartment គឺគេឆែក credit និង background របស់យើងហើយពេលគេឆែកគឺគេឆែកទាំងពីរតែម្ដងគឺគេឆែកទាំង credit និង background check credit គេឆែកមើលតើយើងធ្លាប់ចម្ពាក់លុយអ្នកណាខ្លះធ្លាប់សងលុយគេយឺតអត់ធ្លាប់បោកលុយគេហាក់អត់សងគេអត់ background check គឺគេឆែកពីប្រវត្តិរូបរបស់យើងថាយើងធ្លាប់មានប្រវត្តិអាក្រក់ឬក៏ធ្លាប់ជាប់ពន្ធនាគារពាក់ព័ន្ធអ្វីដែលខុសច្បាប់ដែរឬទេការដែលពួកគេធ្វើទាំងអស់នេះគឺគេមានគោលបំណងតែមួយប៉ុណ្ណោះគឺគេចង់ដឹងថាតើយើងជាមនុស្សម្នាក់ដែលអាចទុកចិត្តបានទេថាដែលយើងអាចសងលុយ apartment របស់គេទាន់ពេលវេលាប៉ុន្តែបើសិនជាយើងធ្លាប់មាន bad credit យើងក៏អាចប្រាប់គេត្រង់បានដែរប្រហែលជាគេមានដំណោះស្រាយមួយផ្សេងទៀតសម្រាប់យើងគឺការរក co-signer ខ្ញុំនឹងបញ្ជាក់ co-signer នៅក្នុងចំណុចទី5ដូច្នេះបើសិនជាបងប្អូនណាមិនទាន់បានចុច subscribe វីដេអូនេះទេសូមជួយ subscribe ផងដើម្បីឲ្យខ្ញុំឆាប់បាន 100k ហើយមានទឹកចិត្តក្នុងការធ្វើវីដេអូបន្ថែមទៀតហើយបើសិនជាជួយចិត្តវីដេអូនេះកុំភ្លេច like មួយផងតោះឥឡូវយើងចូលដល់ចំណុចទី4ទាំងអស់គ្នាចំណុចទី4 proof you can pay rent បង្ហាញថាយើងពិតជាមានលទ្ធភាពបង់ apartment នឹងមែននេះជាចំណុចសំខាន់មួយទៀតអំពីដំណើរការជួល apartment គឺយើងត្រូវបង្ហាញគេថាយើងពិតជាមានលទ្ធភាពក្នុងការបង់ថ្លៃ apartment ដែលយើងជួលពិតប្រាកដមែនគេតម្រូវឲ្យយើង copy paycheck របស់យើងឲ្យគេត្រួតពិនិត្យមើល apartment ខ្លះគឺគេទាមទារ1 paycheck apartment ខ្លះគឺគេទាមទាររហូតដល់2 paycheck apartment ខ្លះក៏គេទាមទាររហូតដល់ W2 form bank statements tax return ថែមទៀតអាស្រ័យទៅលើមុខរបរការងារដែលយើងកំពុងតែធ្វើសប្តាហ៍ថ្ងៃ application form credit checks background check employment គឺជាជំហានយូរជាងគេបំផុតយ៉ាងហោចណាស់ក៏ត្រូវការប្រើប្រាស់1សប្តាហ៍រហូតដល់3សប្តាហ៍ដែរទើបទទួលដំណឹងថាតើយើង approve ឬក៏យើងមិន approve សម្រាប់ apartment ដែលខ្ញុំរស់នៅគឺគេតម្រូវឲ្យខ្ញុំកក់មុន1ខែទើបគេអាចចាប់ផ្ដើម process application របស់ខ្ញុំបើសិនជាគេទទួលគឺគេនឹងយកប្រាក់កក់មួយខែទុកតែម្ដងប៉ុន្តែបើសិនជាគេមិនទទួលទេគឺគេនឹងសងលុយថ្លៃកក់ខ្ញុំវិញប៉ុន្តែ$50គឺខ្ញុំមិនទទួលបានទេហើយខ្ញុំអាចជ្រើសរើសក្នុងការទៅរក apartment ផ្សេងបន្តទៀតបាន
figure out if you need a cosigner step នេះគឺអ្នកខ្លះត្រូវការអ្នកខ្លះទៀតអត់ត្រូវការគឺយើងត្រូវស្វែងរកអ្នក cosign ឲ្យបើសិនជា apartment មិន approve ទេគឺគេទាមទារឲ្យយើងមានអ្នក cosign ម្នាក់ទៀតដើម្បីធានាថានៅពេលដែលយើងមានបញ្ហាអីគឺគេនឹងចេញមុខសងលុយជំនួសយើងតែម្ដងអ្នក cosign គឺជាអ្នកដែលគាត់មាន credit ល្អនៅពេលដែលយើងមិនអាចបង់ថ្លៃ apartment ឬយើងជាប់បញ្ហាអ្វីផ្សេងក៏ដោយតាក់ទងជាមួយលុយគឺម្ចាស់ apartment ហ្នឹងគឺគាត់អាចមានសិទ្ធិពេញច្បាប់ដើម្បីទៅទាមទារលុយពីអ្នក cosigner របស់យើងតែម្ដងចំណែកឯខ្ញុំថាតើ apartment របស់ខ្ញុំទាមទារត្រូវការអ្នក cosign ដែរឬក៏យ៉ាងណាចាគឺត្រូវការទី1ដោយសារតែចំណូលរបស់ខ្ញុំតិចជាង3ដងនៃតម្លៃ apartment ដែលគេចង់បានទី2គឺគេទាមទារដោយសារតែខ្ញុំមិនដែលមានប្រវត្តិជួល apartment ពីមុនមកគឺខ្ញុំរស់នៅតែជាមួយគេនេះគឺជាលើកដំបូងដែលខ្ញុំឈរឈ្មោះរស់នៅ apartment តែម្នាក់ឯងដូច្នេះគឺគេទាមទារតម្រូវឲ្យខ្ញុំមានអ្នក cosigner ទៅខ្ញុំអាចចូលទៅរស់នៅបានសួរថាតើអ្នកណាគេជាអ្នក cosign ឲ្យជីវិតរបស់ខ្ញុំគឺអត់មាននរណាគេម្នាក់ទេមូលហេតុដោយសារតែខ្ញុំអត់ចង់ទម្លាក់បន្ទុកទៅឲ្យនរណាគេម្នាក់ដោយសារតែខ្ញុំយល់អារម្មណ៍នឹងខ្លាំងណាស់ពេលដែលគេបង់ខ្ញុំឲ្យខ្ញុំជួយ cosign ឲ្យគេគឺខ្ញុំមានអារម្មណ៍ភ័យខ្លាំងភ័យខ្លាចតែគេធ្វើអ្វីខុសហើយគេអត់សងលុយខ្ញុំធ្វើឲ្យខ្ញុំមានសម្ពាធមែនតើដូច្នេះដំណោះស្រាយដែលខ្ញុំធ្វើគឺខ្ញុំបានប្រាប់ទៅ apartment របស់ខ្ញុំហើយគេតម្រូវឲ្យខ្ញុំបង់ដាក់មួយខែទៀតគឺខ្ញុំបង់ថ្លៃកក់រហូតដល់2ខែដោយមិនចាំបាច់ដាក់អ្នក cosign ទេហើយគឺខ្ញុំត្រូវបង់1ខែចូលនៅទៀតសរុបទាំងអស់គឺខ្ញុំបង់រហូតដល់3ខែចំណាយច្រើនមែនតើជំហានទី6 show them that you are agreeable renter ជាធម្មតាម្ចាស់ apartment នឹងសួរយើងខ្លះថាតើយើងព្រមទទួលលក្ខខណ្ឌជាចម្បងរបស់គេដែរឬក៏យ៉ាងណាឧទាហរណ៍ apartment របស់ខ្ញុំគឺគេសួរខ្ញុំតែម្ដងថាតើខ្ញុំព្រមទទួលនៅសម្លេងរំខានដែលចេញពីរទេះភ្លើងនៅខាងក្រៅ apartment ខ្ញុំដែរឬទេហើយសំណួរទី2គេសួរថាបើខ្ញុំមានសត្វគឺខ្ញុំត្រូវតែព្រមទទួលមិនត្រូវប្រឡែងសត្វឬក៏ឆ្កែហ្នឹងចេញពីក្រវ៉ាត់ករបស់វាទេគឺខ្ញុំត្រូវតែចងវាឲ្យជាប់អញ្ចឹងហើយនឹងលិមួតរបស់វាគឺខ្ញុំត្រូវរើរហូតអញ្ចឹងគឺគេនឹងច្បាប់ខ្លះតើយើងព្រមឬទេបើមិនជាយើងមិនព្រមទេគឺកុំឲ្យគេខាតពេលជាមួយយើងដើម្បីបន្តកណ្ដាស់ស្នារបស់យើងតទៅមុខទៀត7 have a good personal references ធ្វើយ៉ាងម៉េចឲ្យម្ចាស់ apartment ដឹងថាយើងជាមនុស្សល្អឬក៏មិនល្អប្រវត្តិយើងយ៉ាងម៉េចដែរគេនឹង call ទៅកន្លែងដែលយើងធ្លាប់នៅចាស់ហ្នឹងពេលដែលយើងបំពេញ form គឺគេនឹងសួរព័ត៌មានទាំងអស់ហើយដូច្នេះហើយព័ត៌មានដែលយើងបំពេញទៅគឺគេនឹងទេទៅតាក់ទងតែម្ដងសម្រាប់ខ្ញុំគឺគេ call ទៅម្ចាស់ផ្ទះរបស់ខ្ញុំចាស់គេសួរថាខ្ញុំមូទៅនៅថ្ងៃណាខ្ញុំចេញថ្ងៃណាខ្ញុំនៅមួយឆ្នាំហើយខ្ញុំជាមនុស្សប្រភេទណាហើយខ្ញុំបង់លុយតាន់ពេលឲ្យគេឬអត់ so on and so on ឬក៏ពេលខ្លះគេអាចតំណែងទៅកន្លែងធ្វើការរបស់យើងថែមទៀតផងហើយនៅបញ្ចុងបញ្ចប់នៅ application form ហ្នឹងគឺគេតម្រូវឲ្យយើងបំពេញព័ត៌មាន referral ពី3នាក់ដូចជាមិត្តភ័ក្តិយើងអ្នកកន្លែងធ្វើការងាររបស់យើងឬក៏អ្នកណាដែលយើងស្គាល់គឺគេនឹងទំទេទៅតំណែងស្គាល់ពីអត្តចរិតរបស់យើងតែម្ដង8 sign the list យេមកដល់ចំណុចនេះគឺយើងបានឈានជំហានតាំងពីជំហានទី1រហូតដល់ជំហានទី7នៃ rental processing បើសិនជាយើងពេញចិត្ត apartment ហ្នឹងហើយគេនឹងសួរយើងថាយើងចង់ត្រូវការកន្លែងចតឡានអត់ garage ហ្នឹងហើយគេនឹងនាំយើងទៅស្គាល់កន្លែងណាកន្លែងបោកខោអាវហាត់ប្រាណហាងអាងហែទឹកនិង emergency exit ហើយគេប្រាប់បន្ទប់របស់យើងថាកន្លែងណាកន្លែង abozip បិទភ្លើងឲ្យអលត់ទាំងអស់អីចឹងណាហើយអ្វីដែលយើងគួរធ្វើនិងអ្វីដែលយើងមិនគួរធ្វើ now it's time to sign the list សំខាន់ពីមួយជំហានទៅមួយជំហានគឺក្នុងវីដេអូនេះគឺខ្ញុំមានគោលបំណងដើម្បីឲ្យបងប្អូនដែលត្រៀមនឹងទៅរស់នៅ apartment ជាលើកទី1ឬក៏បងប្អូនដែលអញ្ជើញមករស់នៅសហរដ្ឋអាមេរិកដើម្បីមានបំណងទៅរស់នៅ apartment ឲ្យដឹងពីព័ត៌មានខ្លះៗថា apartment គឺមិនមែនជាការងាយស្រួលក្នុងការដែលបងប្អូនអាចចូលទៅរស់នៅបានទេដូច្នេះដូចយាយអចេតជោគគាត់មានប្រសាសន៍អញ្ចឹងគឺមិនមែនដូចគាត់និយាយទេឲ្យតែមានលុយគឺធ្វើអ្វីបានទេនៅស្រុកនេះ
okបងប្អូនកុំភ្លេចជួយ like and subscribe វីដេអូវាម្នាក់មួយផងដើម្បីឲ្យវាឆាប់បាន 100k ហើយវាបានធ្វើវីដេអូថ្មីលយអញ្ចឹងណាដល់ពេលអញ្ចឹងទៅវាអញ្ជើញខ្ញុំមកចូលរួមបន្ថែមទៀតធ្វើឲ្យខ្ញុំមានពាក្យចេះតែនិយាយទៅព្រោះរាល់ថ្ងៃខ្ញុំលមាស់អត់មានអីនិយាយរឿងដើមគេអញ្ចឹងណាបងប្អូនជួបគ្នាសប្តាហ៍ក្រោយបាយបាយជួបគ្នានៅវីដេអូក្រោយគឺភាគ3ដែលខ្ញុំនិយាយអំពីថ្លៃចំណាយទាំងមូលអំពី apartment ដែលខ្ញុំកំពុងតែរស់នៅនឹងតាំងពីថ្លៃជួលផ្ទះតាំងពីថ្លៃទឹកថ្លៃភ្លើងតាំងពីថ្លៃសម្ភារៈដែលខ្ញុំទិញចូលមនុស្សនៅគឺខ្ញុំលៃយ៉ាងម៉េចឲ្យបានចាយតិចបំផុតតាមតែអាចធ្វើបានបើសិនជាបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេច like and share and subscribe ហើយដើម្បីលើកទឹកចិត្តខ្ញុំខំប្រឹងធ្វើវីដេអូបន្តទៀតជួបគ្នានៅសប្តាហ៍ក្រោយ I love you បាយបាយ Don't know where you are cause you're not here It's been way too long